ក្រុមហ៊ុនសបាយនិងធនាគារ Print រួមគ្នាបង្កើតមូលនិធិជួយគ្រូបង្វឹកសត្វសណក់លោកហ៊ុនរតនាដែលជាគ្រូបង្ហាត់សត្វសណក់ដ៏ល្បីឈ្មោះបានជួបគ្រោះថ្នាក់ដោយត្រូវរថយន្តជនជាតិចិនបុកកាលពីពេលកន្លងមកត្រូវបានក្រុមគ្រួសារដឹកយកទៅព្យាបាលនៅក្រៅប្រទេសពេលនេះស្ថានភាពជំងឺរបស់លោកបានធូរស្រាលបន្តិចហើយប៉ុន្តែបញ្ហាដែលក្រុមគ្រួសារកំពុងតែជួបប្រទះនោះគឺថវិកាក្នុងការចំណាយប្រចាំថ្ងៃលោកខ្លែងអសុកហោត្រូវជាបងថ្លៃរបស់លោកហ៊ុនរតនាបានឲ្យដឹងថាមកដល់ពេលនេះស្ថានភាពជំងឺរបស់លោកហ៊ុនរតនាបានធូរស្រាលប្រសើរជាងមុនបន្តិចហើយប៉ុន្តែនៅមានបញ្ហាមួយទៀតចំពោះឆ្អឹងខ្នងដោយក្រុមគ្រូពេទ្យពិនិត្យឃើញថាមានទឹកដក់ដូច្នេះលោករតនាត្រូវបន្តធ្វើការវះកាត់បន្តទៀតលោកហ៊ុនរតនាកូនខ្មែរធំដឹងក្តីនៅអាមេរិកនិងជាគ្រូបង្វឹកសណក់ដ៏ល្បីរបស់កម្ពុជាមានឈ្មោះបោះសម្លេងកម្រិតអន្តរជាតិកាលពីថ្ងៃទី25ខែសីហាឆ្នាំ2018លោកបានរងគ្រោះដោយរថយន្តបុកនឹងកិនជាហេតុនាំឲ្យរងរបួសធ្ងន់និងកំពុងសម្រាកព្យាបាលនៅមន្ទីរពេទ្យ1ក្នុងប្រទេសថៃគិតទាំងថ្លៃព្យាបាលនៅក្នុងស្រុកការដឹកជញ្ជូនទៅកាន់ប្រទេសថៃនិងថ្លៃព្យាបាលអស់ប្រមាណជាពី8ទៅ10ម៉ឺនដុល្លារគិតត្រឹមថ្ងៃទី17ខែកញ្ញាឆ្នាំ2018ហើយកំពុងបន្តស្នាក់នៅនឹងព្យាបាលនៅក្នុងមន្ទីរពេទ្យនៅឡើយដែលខ្ទង់ចំណាយត្រូវទ្រទ្រង់បន្តបន្តទៀតយុទ្ធនាការនេះចាប់ផ្ដើមទទួលការរួមចំណែករបស់មហាជនតាមរយៈគណនី Wing លេខ00543601ដែលជាគណនីរបស់លោកហ៊ុនរតនាដោយផ្ទាល់ក្រុមការងាររបស់យើងនឹងព្យាយាមប្រកាសប្រាប់ពីចំនួនទឹកប្រាក់ដែលយើងទទួលបានពីមហាជនក្នុងសកម្មភាពមនុស្សធម៌មួយនេះការលះបង់ឬរួមចំណែករបស់អ្នកទោះតិចក្តីច្រើនក្តីគឺជាចំណែកដ៏កក់ក្តៅក្នុងការជួយជីវិតរបស់លោកហ៊ុនរតនា